តែថ្ងៃចុងជីទីគោរពសម្តេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជាបានទទួលស្គាល់ថាសម្តេចជាមេដឹកនាំពូកែសមជំនួយពីបរទេសតែសម្តេចបីផលប្រយោជន៍និងប្រជាជនការបញ្ជាក់យ៉ាងដូចនេះរបស់សម្តេចតេជោហ៊ុនសែនបានធ្វើឡើងក្នុងឱកាសសម្ពោធសមិទ្ធផលដែលជាជំនួយរបស់រដ្ឋាភិបាលជប៉ុននាប្រាក់ថ្ងៃទី 6 ឆ្នាំពីបន្មកភីនេះសម្តេចតេជោហ៊ុនសែនបានរំលឹករឿងមួយដែលគេធ្លាប់តែដៀនសម្តេចថាជាមេដឹកនាំដែលពូកែតែសុំជំនួយពីបរទេសតែសម្តេចឆ្លើយតបទៅវិញថាជំនួយដែលជាការសុំរបស់សម្តេចគឺដើម្បីតែផលប្រយោជន៍និងប្រជាជននៅចំពោះមុខឯកការរដ្ឋទូតប្រទេសជប៉ុនប្រចាំកម្ពុជាសម្តេចតេជោហ៊ុនសែនបានអះអាងថាជំនួយដែលបានមកពីការសុំរបស់សម្តេចទៅកាន់មិត្តភក្តិបរទេសនោះ គឺដើម្បីសាងសង់ស្ពានផ្លូវប្រឡាយទឹកសាលារៀនមន្ទីរពេទ្យនិងហេដ្ឋារចនាសម្ព័ន្ធផ្សេងៗនៅក្នុងប្រទេសមិនមែនយកជំនួយទាំងអស់នោះមកធ្វើបង្ហើយផ្ទះបាយរបស់សម្តេចនោះទេដូច្នេះត្រូវដឹងឲ្យច្បាស់អំពីចំណុចនេះសម្តេចតេជោហ៊ុនសែនបានមានប្រសាសន៍បែបនេះថាខ្ញុំជាអ្នកគេហៅថាប្រហូតដល់គេប្រើពាក្យអ្នកបន្តប្រអប់គេថាខ្ញុំគឺជាតារាតាភិបាលប្រកែកស្មុំគឺមនុស្សស្មុំខ្ញុំដើរសុំ តែខ្ញុំមិនបានសុំយុទ្ធធ្វើបង្ហើយផ្ទះបាយរបស់ខ្ញុំទេខ្ញុំសុំដើម្បីយកមកធ្វើស្ពីតធ្វើផ្លូវធ្វើបន្លាយទឹកធ្វើសាលារៀនធ្វើមន្ទីរពេទ្យនិងធ្វើអ្វីផ្សេងៗទៀតដើម្បីបម្រើប្រជាជនរបស់ខ្ញុំកិច្ចការដែលយើងបានធ្វើកន្លងទៅនេះមួយភាគនៃការមួយផ្នែកការរីកចម្រើនរបស់កម្ពុជាក៏មិនអាចកាត់ផ្តាច់ ចេញពីជំនួយឧបត្ថម្ភពីដៃគូអភិវឌ្ឍន៍ទាំងអស់នយោបាយជារួមនិងនយោបាយផ្សេងពីប្រទេសជប៉ុនតែម្ដងខ្ញុំសូមយកឱកាសនេះតាមរយៈឯកឧត្តមអគ្គរដ្ឋទូតជប៉ុនតាមរយៈតំណាងជ័យការនៅទីនេះសម្ដែងនូវការអរគុណចំពោះរដ្ឋាភិបាលជប៉ុនដែលបានផ្តល់នូវថវិកាសម្រាប់ការសាងសង់នៅស្ពានទឹកប្រពៃនេះ ដែលរួមមាននៅក្នុងខេត្តកោះចេះចំនួន5និងនៅខេត្តព្រៃវែងចំនួន2ប្រថែមទៀតដែលធ្វើឲ្យយើងបានតបភ្ជាប់ជាបណ្ដាញហេដ្ឋារចនាសម្ព័ន្ធដ៏ល្អមួយ បតាមប្រសាសន៍របស់សម្តេចតេជោហ៊ុនសែនការរីចម្រើនរបស់កម្ពុជាក៏មិនអាចកាត់ផ្តាច់ចេញពីជំនួយឧបត្ថម្ភពីដៃគូអភិវឌ្ឍន៍ទាំងអស់និយាយរួមនិងនិយាយដោយឡែកពីប្រទេសជប៉ុនតែម្ដងជាក់ស្ដែងសម្បត្តិផលស្ពានចំនួន7កន្លែងនៅខេត្តក្រចេះនិងខេត្តព្រៃវែងដែលត្រូវសម្ពោធដាក់ឲ្យប្រើប្រាស់ជាផ្លូវការនៅពេលនេះគឺជាជំនួយរបស់រដ្ឋាភិបាលជប៉ុនតាមរយៈអង្គការចៃកាសម្តេចតេជោហ៊ុនសែនតាមរយៈអយ្យការ
tang prampini, darum mean the cat groches chumnum pram, nung cat brave chumnum pig bantamtin. Some like tan, spinny bantu a compachia, top chop chuban line hetarachena, some pond, dollar omui. Spin tang prampi, can line niku chicum rong sang sang spin lang wing banton, no dumb prochom, nung tuk chumnun. Satan nighty tang pomasak had groches and cat brave, let spin mean provides rub chumnum pramura chis might, nung play top chop spin mean provides rub by pond, moon right mapai moon might. That mean the play proman sam sapram lin dollar amric. Some to be upon the tag, grabby chupon, die bump da chumnoid da compachia, knonkas dan and appy what heterogena some pond the knon proteinu, protection coche prote moid, the bump da chumnoid young tran da prote compachia pong die. But time pinic on a mean protein like go appy what chitran tip pong die, that tie nung but top da chumnoid appy what same thing da prote compachia. Some the johon sign got lob ban coob and jet the tag, car appy what about compachia, common eye cut but like chain. ពីការផ្ដោតចំណុយរបស់បរទេសនោះដែរដូច្នេះហើយកម្ពុជាស្វាគមន៍ជានិច្ចចំពោះការផ្ដោតនៅកិច្ចសហប្រតិបត្តិការលើវិស័យផ្សេងៗក៏ដូចជាចំណុយដែលគ្មានការរើសអើងនិងឈលលើកូកាស្មោះត្រង់ស្មើមុខស្មើមាត់ បរិយាមេគង្គលែនបង់ប្រចាំខែចាប់ពី400ដុល្លារឡើងទៅបរិយាមេគង្គលែនផ្ដើមជីវិតរីករាយនិងជោគជ័យនៅទីនេះ